สุดท้ายบางคนนี้บางคนนี้กำลังแต่มีพ่อบิบากทางการ record สำเร็จในขนม Adobe Premiere Pro CC ปีก่อนผมพูดไม่ได้โอเคโอเคจังวิดีโอนี้เป็นจะสร้างสมองพอดสำหรับบางคนนี้นะจังบางคนนี้กำลังแต่สวายนิโรคระเบียบในการ record สำเร็จหรือก็ระเบียบในการ set up สำเร็จ record audio ในขนมAdobe Premiere Pro CC ปีก่อนพูดไม่นู้โอเคจังวิดีโอนี้เป็นจะสร้างสมองพอดสำหรับบางคนนี้นะโอเคจังจีนบางคนในกรอนแต่โจมบาง Adobe Premiere Pro CC ปีก่อนพูดนะมั้ยโอเคแล้วชมบางสันโอเคนี่ชื่อจี Adobe Premiere Pro CC ปีก่อนพูดนี่ก็บางมั้ยโอเคจังนี่คือดำเนินการในการบาง Adobe Premiere นั่นจังหลายนี่ยืดเลื่อนคือวิอาศัยแต่เลยคอมพิวเตอร์บางคนแบบนี้วิธีต่ำห้องระบางคนแบบนี้คอมห้องมันบอกคอมพิวเตอร์บางคนแบบนี้โอเคจังนับไปยังบางมาพลิมคือวิธีจริงเตียงมุ้ยได้เพื่อเอาคนเนี่ยเพื่อการเชื่อเลยโอเคจังมันจะมาหลายนี่คือมันจะเอาปรับบางคนเนี่ยปีวิดีโอมุนรุ่ยมาหาแทนเพราะฉะนั้นบางคนเนี่ยจังบางในโปรเจกต์ทำไมบางคนก็จะไล่โปรเจกต์ new project นี่มั้งบางโปรเจกต์แต่บางคนทลบบางครั้งคือทลบเพื่อให้คือบางคนก็เอาเป็นจุดบางมากนะโอเคจังหลายนี่คือมันประจำประเจาะมาลองเทียบเทียโอเคนะจังคือการแต่งโจทย์บางในโปรเจกต์ทำไม new project แต่บางเรื่องหลายนี่คือมันยังได้ถือ record ได้ยังได้จำนำมันไอ้ดิrecord audio Pro CCP một cái đã lên nặng này thế này chẳng lẽ nếu mà chịu ôn đặc nề nè ôn đặc nề còn tầm bình hay tới ấy dù bị ok mà này ok ta thấy ôn đặc nề ta đăng thà viên trình group riêng bài nâng chỉ thông đà ok chỉ thông đà cứ chơi rồi âm nâng hai bọn ôn đặc nề chọn thôi ca record sầm lấy nữa này ôn thì cái dạng mình lại nhà record sầm lấy như mình đấy ok chắc ôn này con tài tiền ôn này ai tiền video rồi cả tiền audio rồi cả tiền clip mỗi đã cho tới viên nâng tầm này cả nơi bị tống sầm nào thừa ôn đã chưa ôn đặc biệt nữa thôi ca sầm lấy lấy trong nhiều việc mùi cho tới trong nhiều việc muối ok lấy trong nhiều việc mùi nâng tới ok lấy trong nhiều việc mùi nâng đấy ok một con nữa cả tiền nhóm tiếpคือคนอยู่เจนมาสัญญาณไมโครไว้สัญญาณไมโครโฟนนี่ไมโครโฟนนี่จะทำได้เพราะฉะนั้นยังอัดตอนแสดงที่วิจัยเมนปัจจัยยังอัดtớiยังคือสัญญาณอัดนั่น record สำเร็จไม่ปัจจัยviệc lưu thì việc lưu này ok lấy trong sạc mở tới chính chắc chứ alo okนี่วิจัยยัง recordingนี้โอเคจึงหลายนี่สร้างขึ้นมาสลายให้วิบานลือสำเร็จบนนี้สับได้วิธีการ recording นี้โอเคนี่สร้างขึ้นมาสลายให้นะที่ต้องได้คือวิจัยแต่คือวิจัยได้ปัจจัยยัง record ลือสำเร็จดีแต่เพื่อไม่เพราะฉะนั้นลือสำเร็จเราใช้อย่างไรโอเคต่อจึงที่พวกนี้โจมอ edit นี้ให้ยูเปีย reference แต่ว่ายูเปีย audio add วีนั้นโอ้ยอันนี้ก็บอกเนี่ยเจอการเจอเรื่องนะจะทำได้เพราะฉะนั้นพอโจมามีนนั่งไหลเนี่ยโอเคนะไหลโอ้ยมีนั่งไหลนี่นะมีนั่งไหลนี่โอเคฉันนั่งไหลนี่คืออัดเตอร์อัดลือเตะนะอัดลือเตะหรือไอ้โอเคใครเนี่ยอัดเตอร์ลือบ่อัดเตอร์จะใส่อัดอะไรเหมือนนะสุดท้ายพอตอนนี้สุดท้ายวิธีสัญญาที่เขาได้อะไรนี่จะเศร้าของmìnhนะอย่างจะเศร้าmìnhอยู่นั่งไหลนี่นะtại vì bây giờ ăn được lại nó chọc lại nó cái bằng lấy sự sẵn này ok ấp lưới thì chứng con xa nhưng sạc mơ dương sạc mơ rồi lột sầm lấy như cho mọi người ấp miên đến lột sầm lấy này đấy tay và xem mà mùi ní ấy tiền thì đó ok mùi ní miên được lột sầm lấy này đấy mùi ní miên thì chắc ấp miên nó ngại cười ăn tự áp bán mấy bàn tay vì ọt lử tể ok ta chẳng thua mấy áp lử bán như chỗ này coi mờ mặc lại này hái ôn này coi vô biệt mờ lại đi nè ôn này mau khàng spam năng mà xoay hàng spam máu vô biệt
voice over record setting អូខេជាពាក្យហ្នឹងមកតើបងប្អូនអ្នកគ្នាធ្វើការបើវានៅអញ្ចឹងបងប្អូនអ្នកក៏ជ្រើសរើសយកពាក្យឥឡូវបញ្ជាក់មួយទៀតប្រសិនបើវា no input ចឹងគឺវាអត់មានសញ្ញាទេគេមើលឃើញអត់មានសញ្ញាហ្នឹងមានថាមកវា no input ណាអត់ input ចឹងបងប្អូនអ្នកចង់ដាក់ឲ្យមានសញ្ញាទេគឺយកមកស្ដាប់ដដែលមកហើយយើងជ្រើសរើសណាឥឡូវនេះអូខេខ្ញុំដកឲ្យជិះសិនអូខេអញ្ចឹងបងប្អូនអ្នកក៏ជ្រើសយកពាក្យ mice in add front នេះមកឬក៏យកពាក្យឬយកពាក្យខាងក្រោមនេះបានហើយអូខេ microphone នេះណាតែបើយកពាក្យថា microphone នេះSpargo Cam Oyo នេះគឺប្រើកម្មវិធីមួយនេះណាកម្មវិធីមួយនេះទេណាសម្រាប់ជំនួយណាអូខេអញ្ចឹងបើសិនបើយើងយកពាក្យ Oyo stereo គឺពេលខ្លះឮពេលខ្លះអត់តែពេលច្រើនគឺអត់ឮអូខេអញ្ចឹងថ្ងៃនេះខ្ញុំបញ្ជាក់បងប្អូនគ្នាពីរបៀបការ record ដោយប្រើពីរនេះអូខេណា function នេះអូខេឥឡូវសាកប្រើក្នុងនេះគឺសំឡេងលក្ខណៈខុសគ្នាបន្តិចអំពីចំណុច2ចំណុចទីនេះចំណុចនេះreal take នេះ real take នេះមានថាសំឡេងយើងមិនគឺវាលឺអញ្ចឹងណាតែបើសិនបើយើងនិយាយពីថា mic in at front នេះអញ្ចឹងមានថាវាមានសំឡេងយ៉ាងរាងរលកសំឡេងខាងក្រោយដូចយើងក្រហឹមយើងសំឡេងក្រហឹមអញ្ចឹងអូខេអញ្ចឹងវាខុសគ្នាបន្តិចបន្តួចណាឥឡូវយើងសាកអាត់យើងឬនេះអាត់សំឡេងមក record សិនមកអូខេនេះសញ្ញានេះមានថាសញ្ញា record ណាហើយបងប្អូនចុចកន្លែងនេះមកចុចកន្លែងនេះមកដើម្បីយើងនៅពេលយើងមុន record វាចេញដកឲ្យ3 2 1អញ្ចឹងណាអូខេតោះចេះសាប់ដល់ដល់នេះយើងចុចមកអូខេនេះជា record សួស្តីបងប្អូនថ្ងៃនេះខ្ញុំពិនិត្យណាធ្វើការចែកចាយអំពីរបៀបនៃការ record audio ដល់ Premiere Pro ជា9អូខេឡើយបន្តសិនទៅអញ្ចឹងវានៅ record នេះបាត់ទៅអូខេអញ្ចឹងវាបាត់ហើយឥឡូវយើងសាច់ទាញចូលឡើងនេះមកអូខេឥឡូវខ្ញុំស្ដាប់អានេះបាត់នេះសិនណាទីមិនសិនឥឡូវដាក់ស្ដាប់មកដាក់ស្ដាប់ណាអូខេតោះអូខេនេះជា record សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំពិតជារីករាយណាស់ដែលបានធ្វើការចែកលេបងប្អូនទាំងគ្នាអំពីរបៀបអូខេបងប្អូននេះមានថាយើងអាច record សំឡេងបានហើយគឺឮហើយណាយើងឮហើយអូខេអញ្ចឹងនេះជាយើងអាចសំឡេងពិតរបស់យើងណាតែបើយើងអាចសំឡេងអានេះហៅសំឡេងអីគេណាអូខេយើងសំឡេងឲ្យវាមានការពីរោះឬក៏ដកពីខាងក្រោយទៀតណាគឺយើងយកជ្រើសយកមួយនេះណាអូខេនិយាយពាក្យមួយនេះអូខេតោះអញ្ចឹងនិយាយសាកមើលណាឥឡូវយើងទាញនេះផុតសិនអញ្ចឹងតោះយើងអានេះសាកមើលទៅតែខ្ញុំចង់និយាយបើសិនខ្ញុំចង់ទាញអានេះមកនៅទីកន្លែងសិនដាក់ប៉ុណ្ណេះណាស្រួលធ្វើការប្រតិបត្តិនេះអូខេតោះអញ្ចឹងយើងអាប់យកហ្មងណាអូខេមិញយើងបានជ្រើសរើសហើយយើងជ្រើសរើសយកអូខេបើនេះសិនណាតើមកយើងជ្រើសរើសខ្ញុំបញ្ជាក់ច្បាស់ហ្នឹងយើងយកពាក្យថា my in at front អូខេណាតែយើង record បណ្ដោយតោះវានៅ record នេះសួស្តីបងប្អូនថ្ងៃនេះខ្ញុំពិតជារីករាយណាស់ដែលបានធ្វើការចែកចាយបងប្អូនអំពីរបៀបនៃការប្រើប្រាស់ Adobe Premiere Pro 9ផ្ដោតទៅលើការ record សំឡេងនៅក្នុង Adobe នេះអូខេឥឡូវយើងយកទៅណានេះបិទមកវិញណាអូខេឥឡូវយើងសាកកំភារសំឡេងពីរហ្នឹងណាខ្ញុំកំភារមកខ្ញុំដាក់នេះឥឡូវស្ដាប់មួយសិនស្ដាប់មួយនេះណាពីនៅ record នេះCC ពី19អូខេឥឡូវបណ្ដឹងសិនទៅអូខេណាហើយយើងផ្ទៀងទៅលើសំឡេងមួយនេះសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំពិតជារីករាយណាស់ដែលបានធ្វើការចែករំលែកបងប្អូនទាំងគ្នាអំពីរបៀបនៃការប្រើប្រាស់ Adobe Premiere Pro CC 9ផ្ដោតទៅលើការ record សំឡេងនៅក្នុង Adobe នេះអូខេឥឡូវយកបណ្ដឹងសិនទៅណាអូខេអូខេញ៉េសំឡេងវារៀងខុសគ្នាបន្តិចបន្តួចណាចឹងសំឡេងមួយខាងក្រោយនេះគឺមានលក្ខណៈពីរោះជាងណាពីរោះជាងវាមានលក្ខណៈដូចអូសវាខាងក្រោយនេះគេហៅថាអឿនណាឬក៏ហៅថាអីណាឥឡូវខ្ញុំមិនដឹងច្បាស់ទេកន្លែងហ្នឹងប៉ុន្តែគាត់ថាបងប្អូនអ្នកអាចជឿយើងមួយណាតាមអាស្រ័យដល់បងប្អូនទាំងគ្នាណាអាស្រ័យដល់បងប្អូនទាំងគ្នាអូខេអញ្ចឹងនេះគឺជាចំណុចនៃការធ្វើការ record សំឡេងនៅក្នុង Adobe Premiere Pro CC 2019ណាបងប្អូននេះមានចម្ងល់នៃការធ្វើការ record នៅចំណុចណាបងប្អូនអាច inbox មកខ្ញុំមកឬក៏អាចមើលទៅ
បើសិនអាចមើលវីដេអូនេះម្ដងពីរដងទៅធ្វើបានដែរណាអូខេខ្ញុំថាបងប្អូនប្រកាសជាអាចធ្វើបាន 100% ណាព្រោះថាខ្មែរយើងខ្ញុំជឿថាខ្មែរយើងប្រកាសជាអាចធ្វើបានមកអូខេតោះអញ្ចឹងជួបនៅវីដេអូក្រោយណាបាយបាយ